ក្លៀកទាយឈ្មោះទាយត្រូវថាម្នាក់ហ្នឹងឈ្មោះអីនឹងទទួលបានទឹកប្រាក់10000រៀ អូ ល យមិនអាស្អុយហ៊ូ ច្បាស់ណាស់ហែងឲ្យតែក្លៀកអញដឹងតែស្អុយឯងមែន ជីវិត ចាំជីភាពណាមានប្រាក់ ចាំយប់យប់ឡើងអើយ យប់យប់ឡើងតកោះជប់ ជប់មើលច្បាស់សិនអាហ្នឹងលេលើលេលើដូចវា អស់រាងអត់ ឆ្ ឆ្លុក លុបបិទខ្លាំងមែន ហឺចាប់ ឈប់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  ថ្ងៃញ៉ាប់ស្មុលហើយ ហាមប៉ះសាច់គេប៉ះសាច់គេស្មើនឹង0អោបន្តិច ស្អីបឿន ខុស ខុសទៀតហ៎ ហូបទៀត អូយមិនអាស្អុយហ៊ូ ខុសទៀត ចុយស្អុយមែន អូយ ស៊ីណេតដាក់ជីវិត អូចេះ ចូលមានដល់ជីវិតទៀត ណា អានេះច្បាស់ អឺម្ដងទៀតចាំអី ជួយដល់វាដល់វាហើយគេឲ្យសូវិញគេ អុយគេអត់លេងទេណាក្រិតសិតហ៎ម៉ែក្រិតសិតអើយញ័រសាច់ អឺដាក់ទូច ហើយចេះមកជិះបឿនហត់ទេ មែនតើ អញហ្វាមកជំនាញមក ដល់តែកោដាវហ្នឹង ហើយញាក់សាច់ បើពីអាចទទួលបាន20000រៀល ពីអេ20000 20000 20000 20000តែ20000មកវីដេអូ អេ4នាក់40000 2នាក់20000 អេចៃជាក្រៅហើយថា មិនមិនបានហាត់ក្លិនខ្ញុំដឹង ខ្ញុំដឹងស្រាប់ មិនលឺស្រឡាញ់ខ្ញុំណា អត់ទេ នៅសារណេតទេសាក់ដាក់ជីវិត ខ្ញុំខ្ញុំដឹងហ្នឹង អូយសាហាវសាក់ដាក់ជីវិតតើបានហើយបើគ្រួសារគេឃើញវីដេអូនេះខ្ញុំពិបាកចិត្តខ្លាំងណាស់បងប្អូនអើយគ្នាមកផ្ទះខ្ញុំមិនគួរណាខ្ញុំមើលថែអត់បានល្អអញ្ចឹងសោះពងតែអង្គុយមើលបាល់មើលបាល់បាល់ត្រូវមកបាល់នឹងធ្លាក់ពីលើកៅអីហ្មងបងប្អូនតែកន្លែងនេះបងប្អូនអាចមើលជាក់ស្ដែងបានទឹកចិត្តអាណេតអាណេតជួយលើកជួយជូតជួយអីនិយាយរួមទៅគ្នាអាក្រក់តែមាត់មែនប៉ុន្តែទឹកចិត្តល្អណាស់ដំបូងហ្នឹងគឺខ្ញុំភ័យខ្លាំងណាស់បងប្អូនអើយដោយសារតែអត់ព្រមបើកមុខសោះហើយយំនិយាយរួមទៅគ្នាមកមើលប្រូជាហើយនឹងបងយូលេងបាល់ជាមួយនឹងខ្ញុំអង្គុយនាំគ្នាសើចយកសើចយកហ្នឹងធ្លាក់ពីលើកៅអីបងប្អូនអ្នកដឹងថាមានរឿងអីកាត់ឡើងហើយពេលហ្នឹងខ្ញុំឡើងស្លន់មែនតែនហ្មងណាចឹងបងប្អូនអាចមើលជាក់ស្ដែងបានពីទឹកចិត្តអាណេននិយាយរួមទៅទោះបីស្អប់គ្នាមិនចូលចិត្តគ្នាមិនក៏ដោយប៉ុន្តែពេលដែលមានបញ្ហាគឺមានតែគាត់ទេដែលលឿនជាងគេជួយមើលថែយកទឹកយកអីមកជូតមុខជូតអីឲ្យអញ្ចឹងណាបងប្អូនតាមពិតទៅវីដេអូនេះគឺខ្ញុំអត់ចង់ផុសទេដោយសារអីដោយសារតែបងស្រីរបស់លីនផ្ញើលីននៅនឹងខ្ញុំហើយខ្ញុំជួយមើលថែលីនប៉ុន្តែខ្ញុំមើលថែបានល្អអញ្ចឹងណាបងប្អូនហើយខ្ញុំក៏ដឹកស្មានថាមានរឿងនឹងកើតឡើងដែរប៉ុន្តែសូមបញ្ជាក់បន្តិចក៏បងប្អូនឥឡូវហ្នឹងលីនលេងកើតអីហើយនិយាយរួមទៅគ្រាន់តែថាវាត្រូវពឹងគ្នាភ័យទៅវាយំអញ្ចឹងណាប៉ុន្តែជាក់ស្ដែងឥឡូវហ្នឹងលីនលេងអីហើយបងប្អូនទាំងអស់គ្នាអើយអញ្ចឹងមិនថាហេតុការណ៍មើលអត់ឃើញទេឥឡូវបងប្អូនអាចមើលជាក់ស្ដែងបានគឺមានតែណេទេដែលខ្វាយខ្វល់ពីលីនជាងគេហ្មងទាំងអស់រួមទៅម្នាក់ម្នាក់ឡើងភ្នែកសហ្មងហើយបងប្អូនប្រកាសជាឆ្ងល់ហើយថាមិនចង់ផុសមិនបានជាចុចដៃផុសអីអញ្ចឹងណាដោយសារតែកន្លែងនេះគឺខ្ញុំសរសើរទឹកចិត្តអាណេតអញ្ចឹងគឺខ្ញុំចង់ផុសឲ្យបងប្អូនទាំងអស់គ្នាដឹងថាអាណេតគ្នាក៏ល្អដែរតែគ្រាន់តែដឹងថាយើងណាបានថតទៅបងប្អូនវាធ្វើដើរចេញអត់ខ្វល់ជាមួយទៀតទេនិយាយរួមទៅមនុស្សអាណេតវាអាក្រក់តែមាត់ទេប៉ុន្តែចិត្តវាសល់ក្រក់ហ្មងទេនិយាយរួមទៅឥឡូវវាទៅតមាត់មួយគេអីធ្វើមិនដឹងនិយាយរួមទៅអាណេតក៏វាចិត្តអហើយលីនក៏គ្នាស្រួលដែរហើយគ្នាក៏ដឹងអីដែរមកគ្នាពេលដែលឡើងមកសើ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 ឥឡូវនេះខ្ញុំឈប់ឲ្យទៅត្រាំងបាល់ហើយបងប្អូនអើយពេលដែលទៅត្រាំងបាល់គឺវាពិបាកអញ្ចឹងហើយសុំទោសចែដែលបងសែលីនដែលគាត់ផ្ញើលីននឹងខ្ញុំមែនតើខ្ញុំមើលថាបានល្អអញ្ចឹងណាអូណាត់ខ្លាំងណាស់បងប្អូនអើយខ្ញុំក៏ឃើញហើយខ្លោចចិត្តហ្មងអង្គុយសើចជាមួយខ្ញុំហ្នឹងសុកសុកធ្លាក់ហើយអ្នកតត្រូវបាល់ហ្នឹងក៏គេសុំទោសសុំអីដែរតែយើងជាអ្នកខុសហើយយើងអង្គុយនៅចំមួយកន្លែងនេះហើយសំខាន់សយណាបងប្អូនត្រូវជើងមកបាល់ទៀតនិយាយរួមទៅសយមែនតើហ្មងសែលីនណាគ្នាកំពុងតែពិបាកចិត្តអាឈឺមុខត្រូវជើងមួយទៀតអញ្ចឹងណាបងប្អូនអើយអាណិតសាហាវហ្មងឥឡូវហ្នឹងអានេះជួយយកទូរស័ព្ទយកអីឲ្យដើរចេញពីកន្លែងហ្នឹងហើយ ប្តីសុកខ្លាំងណាស់បងប្អូនពេលដែលសង្សារយើងចង់ទិញអីក៏គាត់ទិញឲ្យយើងដែរសម្រាប់បង្យូមួយខ្ញុំស្រឡាញ់អីពេញចិត្តអីគឺគាត់ទិញឲ្យគ្រប់បែបយ៉ាងហើយសំខាន់បងប្អូនទាំងអស់គ្នាប្រហែលជាស្គាល់ជាតៃណាថ្ងៃនេះដែរមកទិញស្បែកជើងនៅកន្លែងគាត់ប៉ុន្តែ surprise មែនទែនគឺគាត់យកឲ្យមកដល់កែបបងបងប្អូននិយាយរួមទៅគ្នាឯងសេវាកម្មអត់តាន់ចិត្តសាហាវអញ្ចឹងវីដេអូនេះចេញមកទៅសើពីបង្យូបន្តិចបងប្អូនអាចមើលសម្លៀកបំពាក់គាត់បាននិយាយរួមទៅគឺខ្ញុំស្លៀកពាក់ស្អាតមែនទែនសម្រាប់សម្លៀកបំពាក់របស់គាត់គឺអន់អន់ខ្លាំងណាស់បងប្អូនលុយដែលគាត់រកបានប៉ុន្មានគឺគាត់ឲ្យខ្ញុំទាំងអស់ហ្មងខ្ញុំចង់យក យកធ្វើអីយកទិញអីក៏គាត់អត់ដែរថាដែរស្ដីដែរបងប្អូនស្រឡាញ់អីគឺទិញហ្នឹងសំខាន់ណាស់ឆ្ងល់តែរឿងសេវាកម្មឯងយកមកឲ្យដល់កែបនេះជាតៃថានិយាយរួមទៅសេវាកម្មលើកនេះសាហាវខ្លាំងហើយមកដល់សមុទ្រគាត់ថាលើកទី1មកឃើញតែគ្នាឯងអញ្ចឹងហើយប៉ុន្តែទិញឲ្យលុយស្រស់ៗហើយបងប្អូនមិនមែនថាទិញឲ្យអត់ឲ្យលុយណាគឺឲ្យលុយហ៎បងប្អូននិយាយរួមទៅខ្ញុំឃើញកន្លែងគាត់ហ្នឹងគឺលក់ដាច់ខ្លាំងអញ្ចឹងហើយណាមួយទៀតក៏ស្គាល់គ្នាជាមួយគាត់ក៏បកមកជួយគ្រប់ត្រូលគាត់ដែរអញ្ចឹងណាបងប្អូនតែស្គាល់គាត់ដែរគឺស្គាល់តាមគ្នាស្គាល់តាមនិតស្គាល់តាមអីអញ្ចឹងណាសំខាន់សម្រាប់ម៉ូតនេះដែរគឺខ្ញុំកំងខ្លួនឯងបងប្អូនប៉ុន្តែគឺខ្ញុំពេញចិត្តសាហាវហ្មងដោយសារអីពេលដែលពាក់នៅលើជើងខ្ញុំហើយគឺវាមានអារម្មណ៍ថាស្អាតមែនទែនដោយសារតែជើងខ្ញុំវារៀងសដែរអញ្ចឹងណាបងប្អូនអញ្ចឹងពេលដែលពាក់ស្បែកជើងនោះហើយគឺវាស៊ីសាហាវហ្មងអញ្ចឹងនិយាយរួមទៅគ្មានអីសប្បាយចិត្តជាងយើងហូបបានដៃគូល្អយើងចង់ទិញអីទិញនឹងនិយាយរួមទៅវាមានអារម្មណ៍ថាអត់ដឹងថាត្រូវទៅសើមិនចឹងបងប្អូនគាត់មានចំណុចល្អមកកាន់ខ្ញុំច្រើនមែនតើដែលខ្ញុំវាពិបាកនិយាយសឹងថាគ្រប់បែបយ៉ាងហ្មងបងប្អូនគឺខ្ញុំចង់បានអីគឺបាននឹងហ្មងនិយាយរួមទៅចង់និយាយថាយើងមិនទាន់មានអីណាស់ណាគ្រាន់ថាយើងអាចបំពេញក្តីសុខខ្លួនឯងបានមួយចំណែកធំដែរដែលយើងពីមុនមកដែរគិតថាមានប៉ុន្តែឥឡូវហ្នឹងគឺយើងអាចធ្វើបានហើយពីមុនបងប្អូនអរគ្នាដឹងហើយថាបងយូគឺគាត់ស្រឡាញ់ខ្ញុំតាំងពីខ្ញុំនៅអត់ស្អាតនៅអាក្រក់នៅខ្មៅតែមើលស្បែកមុខខ្ញុំមើលឥឡូវមើលឡើងនិយាយរួមទៅស្បែកមុខខ្ញុំឡើងឡូងស្បែកខ្ញុំអីក៏វាស្អាតជាងមុនអញ្ចឹងណាចឹងអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាគឺនិយាយរួមទៅគឺខ្ញុំសប្បាយចិត្តខ្លាំងដែលខ្ញុំចង់ទិញអីគឺទិញនឹងបានដោយកម្លាំងយើងឈាមអញ្ចឹងណាបងប្អូនហើយបងយូគឺគាត់ដែរថាអីអញ្ចឹងគឺខ្ញុំមានអារម្មណ៍ថាក្តីសុខមែនតើអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នារកបានមនុស្សល្អដូចជាខ្ញុំណា។